ហើយទៅនិយោរអន្តរជាតិហាមជាទេទៅនិយោរអន្តរជាតិបានតែមរុះតែប៉ុនលោកសំចេះប្រចោលប៉ុនលោកសំចេះប្រចោលតោះហ៊ុនសែនជាមនុស្សដែរមើលដាក់ឯងឲ្យវានេះមើលហើយគេថានឹងភាសាអសុរោះប៉ុនដល់វិជាម៉ែឯងវិជាតាមចិត្តវិជាយើងជេសអីជេតាមចិត្តវាគូហូយកថាកັບក្បាលយើងធ្វើតាមចិត្ត ហូចមេមានអាណៃនាំទៅធ្វើឃើញមេមានដែលណែនាំថាណែត្រូវមានគុណធម៌ឃើញតែមេមានរហូតដល់ការប្រមាទមួយដែលខ្ញុំមិនអាចអត់ឲ្យពួកអាឆ្កែអស់ហ្នឹងប្រមាទអីប្រមាទប្រពន្ធខ្ញុំទៅជាប្រពន្ធរបស់មេដឹកនាំវៀតណាមនិងបកកើតនិងហ៊ុនម៉ាណែតคล้ายទៅជាប្រពន្ធ คล้ายទៅជាកូនរបស់មេដឹកនាំវៀតណាមរឿងមួយនេះឯងទៅចាំមកជីវិតរបស់ឯងអត់ៗអស់ហើយឯងទៅចាំណាស់ឯងទៅចាំអញបញ្ជូនឃ្លីបនឹងទៅឲ្យគ្រប់ស្ថានទូតនានារឿងនឹងឲ្យតែឯងមិនអត់ដែរឯងហើយឯងកុំថាឯងយករឿងបុគ្គលធ្វើជាបញ្ហាធំបុគ្គលឬជាតិបើឯងហ៊ានធ្វើចំពោះឯងប៉ុណ្ណឹងអញក៏មិនអត់ដែរ អញ đã cô đau cầm chặt anh smart nâng anh đã cô đau cầm chặt bộ phố đôi kia hai trăm trong trong phải chạy bằng cách âm pi pa nhà ha chạy tông cho mỗi nâng phơi đây đá mà sao mấy những miền ca bậc ca là mình và hai lời xa ca bỏ sai mình ho rồi bỏ trong âm pi cái hơi tha និយាយអំពីអន្តរការខ្ញុំបានប្រកាសអំពីបញ្ហាការដកយកនៅរថភ្លើងពីក្រុមហ៊ុនរយ៉ាល់រេវិលប៉ុន្តែយើងបានត្រឹមតែនិយាយជាមួយនឹងឲ្យក្រសួងសាធារណការចរចាជាមួយនឹងអង្គការគិតមេ តែយើងអត់បាននិយាយអំពីបញ្ហាអន្តរការនៅពេលណាបញ្ចប់នៅពេលណាហើយពេលណាទីធ្វើឲ្យស្ថានភាពមួយមិនច្បាស់លាស់ធ្វើឲ្យស្ថានភាពមួយមិនច្បាស់លាស់ខាងរដ្ឋក៏មិនអាចទៅគ្រប់គ្រងបានភ្លាមៗនោះទេក្នុងពេលដែលខាងវិស័យឯកជនកំពុងតែគ្រប់គ្រងគ្រាដំណើរការយ៉ាងម៉េចឥឡូវទំនិញកំពុងតែនៅលើរថភ្លើងស្រាប់តើត្រូវយកទៅណាទៅធ្វើរបៀបម៉េចអាហ្នឹង តែធ្វើរបៀបម៉េចអាហ្នឹងបុគ្គលិករាប់រយនាក់តើបាត់បង់ការងារភ្លាមៗឬយ៉ាងម៉េចអញ្ចឹងវាអាចនាំទៅដល់វិបត្តិផ្លូវដែកតម្រង់នាំទៅដល់វិបត្តិផ្លូវដែកនេះប្រហែលជាបញ្ហានេះបណ្ដាលមកពីខ្ញុំនិយាយមិនបានច្បាស់ អញ្ចឹងតែមកទឹះដោយសពថ្ងៃទេធ្វើទាំងពីទឹះដែលតបជាប់ទីក្រុងព្រំពេញនិងខេត្តប្រសេនោះនឹងទីក្រុងព្រំពេញរហូតដល់ព្រំដែនកម្ពុជាជាមួយគ្នាអញ្ចឹងទេបានជាត្រូវមានការប្រកាសឲ្យនៅពេលណាដែលកិច្ចព្រមព្រៀងថ្មីមួយមិនតាន់ត្រូវបានធ្វើឡើងក្រុមហ៊ុន Royal Railway របស់អង្គការគិតមេនៅតែបន្តសកម្មភាពតទៅទៀតព្រោះយើងត្រូវទទួលស្គាល់ចេះរឿងបានចាប់ប្រាំពីអ្វីបញ្ហាទម្លាក់បន្ទុកទៅលើក្រុមហ៊ុន Royal Railway របស់អង្គការគិតមេបណ្ដាលមកពីក្រុមហ៊ុនធូលរបស់អូស្ត្រាលីបានដកខ្លួនចេញហើយមិនដឹងទៅណាគឺក្រុមហ៊ុន Royal Railway របស់អង្គការគិតមេបានទិញយកភាគហ៊ុន 55% នេះ
Dân Vìa bàn bà ông chơi nhỏ Hai rốt có bàn tổ thu sọ Hạ này nhát Hồi cọng hôn rồi bò Ông nhà kịch mấy Bàn tinh phía hôn rồi bò Hạ thôn đi Rồi bò hôn xả lý đi Dân À cách bà ông riêng đi Vìa nâng miên sử phụ lập hiếp nữa là Nâng miên sử phụ lập hiếp Chẳng đã mấy chuyên phố tờ rô ca mà chọc Nâu Cách bổng priếng Mấy mùi đi À cách bổng priếng chả đi Cổng hôn đi nơi tay bọn ta thua sẽ cảm bập hiệp Bọn ta tiết Rồi hốt tờ đo miên cách bổng priếng thầy Đã cách bổng priếng thầy đi Cổng hôn rô gia rê vế Có miên lát tập hiệp chô ruông Đã mấy năng Thua cá năng không năng Hãy dương ách nâng tiên dốc đáy cu Đó tây dương mà đạo Đói mân ách mân phá đoàn Sầm ráp cọng hôn Rồi dạ rì vế Cụp cọng phía hôn tầm ở đây anh Môn ní việc cụp cọng phía hôn Đói rồi dạ rì vế phó Đói thô là bó ông xa lý phó Bọn tay cọi mọc Đói xa cọng hôn ông xa lý đó chênh Trang bán xong cổ đói cọng hôn Cọng sọc là bỏ dương Cầm hôn không sao của bỏ dương Hãy lớn này Dương trời rõ cầm hôn môi tiết Mọc Đã bay thua chuyện đầy cụ Đã bay hỏi tốt nâng việc căn đặt thông Căn đặt thông Hãy mà mến thua tay mà tư thi Tài thua tầm vị tư Đã sắp thay dương thư tầm mà tư thi Thư tầm mà tư thi Đã bỏ quan đất kỳ chung được bỏ dương Tài mở rơ nơi thi cầm rộng bình Rồi hai bà đất tư bắt bỏ Đất tư vô sát Đất tư vô trang Đất tư bòi bài Chẳng thay cao dương mà tôi rư nơi cả lấy năng tì À ná để tôi đất Ủa tôi tạm năng Chẳng sâu bởi chơi là vậy Hỏi à lọp lọp để thư ở đây xây ở đây nè Thư à tha thì bái tam vật trụ nên ý Xong rồi anh chơi lọp to rồi tiết thôi Đòi xa ta lọp chẳng hai bà rốt trò sọc không Bà rốt trò sọc nè. Có tôi tê Cổng hôn ná có mình sức Đã bây bởi chô rung đây Có bọn tay cọng hôn đời thua bọn đời bát ca sạp có kê miền sứt đây Có kê miền sứt đã bây chô rùm Kê xông chô rùm Nơi không ca can cáp phía hôn bảo mãn phía rồi Hai phía hôn bảo mãn phía rồi tiết Thầy bởi cô ta áo cọng hôn à Đã bây vô mà thư đầy cu Đã bây bao bọn đời bát ca hơi tụng thư tụng đôi bởi cằm Lời đầy đi Miền à lọp Rốt cho sọc ná lực trong mất sạp nhớ bọn bộ phôn khám tha Mẹ người ta rướng mau bị chạy lùi cái này mà cần đuôi mà cái bánh Dưới dòng về chạy nó bọc đó Hà nâng chân bàn vừa rốt cho sọc luôn Anh chê thoáng thoáng chân nó bọc đó Ô thơ này vô ra mình thấy hàm chê à Tê thơ này vô ra mình thấy chê bàn à Mà rưu sao Bần lột xóng chết bà chào Bần lột xóng chết bà chào Thằng hôn xa anh chưa bà rú đá mơ Đã anh hào bên này mơ Với cái ta nắng phía xa xa rô Bần đầu bị chê mai anh Bị chê tạm chất Bị chê dương chê dây chê tạm chất Vì cú hủ Vô bà thay cấp qua dương của thứ tạm chất Ôi mê biên là nai non một thứ Khơi mê biên đã nai non thẳng Nè, trấy Nên con là thỏ Khơi cái mê biên Rồi hốt đó ca bỏ mát mùi Để khi mà mình ách hót hôn Hôi bố ách kè hôn hông Bỏ mát thấy Bỏ mát bỏ buôn khi mà tây chưa bỏ buôn đó bỏ Mê được non Việt Nam Nâng bỏ ca nâng hôn mà nét khai tây chưa bỏ buôn Lại tới chỉ côn rồi bỏ Mê được nói Việt Nam Rương môi này hãy tới trăm Mà chỉ vứt rồi bỏ anh hót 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 rồi hãy đi Hãy tới trăm đó Hãy tới trăm Anh phải chun clip nâng tới hơi cục sản tu này nè Rương nâng hơi để anh mà nó đó rồi anh Hãy ấy công tha hãy vô hướng bốc quân Thơ chỉ bánh hát thông Bốc quân rư chiết Bà ấy hiên thương cho bố anh của bà năng anh có mà nó ra đấy đó
anh đã cô đau cầm chặt anh smart nâng anh đã cô đau cầm chặt bộ bộ đôi kia hai trăm hai trăm mà chúng ta hạ lại nè phát ban tư bộ phun đó cầm soát mùi nè bế tận niên nè tùm rõm chỉnh châm ban côn mùi nè hai bê đại chuông mô cầm bốc hai cầm bốc phi khai rương ấy anh bảo mát tha chịp chịp bộ phun đó bóng bê đất nó Việt Nam khi ông bỏ hóa clip bay clip chảnh tìm mùi nghe chụp đó chương tha cú bê mần bỏ rõ đại khi ông để dưới tầm na rương tệ tôm chụp mùi nâng chỉ vứt rồi bỏ khi ông chụp mùi bỏ phun khi ông mà nữ hát skol kia sao côn thể hiện xong không phong phong cả là anh kia ta là bạn vô kia ta là vụ ta là bạn hả nắng châm mà vẽ thầy châm phó khăn ông nóng miên bà chô xùm lên hai sát hai miên miên tăng ngà hát bót nâng miên à ca kê bà chô xùm lên hai tí bí cử tệ to cho môi nó đồng nai chỉ vứt cao điệp cả văn đại clip môi tiết ảnh ứng cư về hướng tệ tên cho môi nâng sau nơi ta cảm bắt côn thì mùi nụ tê chắc là anh ta nhuôn mê đất nó nâng chuyển nẹ này nó hoài à côn trai về thư hai rương môi đi vía tha dương dốc ba nhà hát tóc luôn thưa cho ba nhà hát thông tại ai cộng lên anh chưa mê đất non bà tìm hồi nè anh với chú môi anh mà chăm hai giờ đông rồi cứ nhau mới đi vừa dương ban đã cô đã cầm chắc lại ơi ca bỏ mát bôi đi mình hai chút dưới hơi con mình hai dưới cái cao này khi ông tốt học các hai kia đàm bây xong tốt xong thư sẽ hai kia thư ca bỏ ca đàm bây cao tốt chủ phu còn là thứ bánh tay kia cao tốt mấy bán bà kia chuyện này này nó vào cô chờ kia thư từ biếm lắm chẳng tới ai chẳng mơ đó ai chẳng mơ hồn sáng chùa mòm đó cũng tâu đi cũng tâu đi ปนาโปดคลังปนังคนแซนไว้ดูลตองอไว้ดูลตองออะไรอาทนปปนนะตึนายเลนดังเถอะตึไอ้ให้ตะลูไลเสงบ้านพอดอลเอาตะลูไลเสงมาบ้านอาประมาณที่ตกไอ้นายจะไกลเจอหรอกตึเวติหายกาประชุมไงสกกลองเต้าปลายเชื่อมาจมรุ่นบานสลับให้ก่อมนายตมรุ่งเชื่อกระชอบหรือเบี้ยไม่แต่เธอหรือเบี้ยไม่ให้จำเบอร์ดูดมดูดหายแน่รองจำอาปะนารัวลางวิงหาหน้าเจงพิกุกไอรองจำเต้าเชื่อเรื่อเต้าเราเวียงกาโจรวมบอชนาชนำปีปอนมาเผยปีคุมสกัดในชนำในไข่ปรามชนำปีปอนเผยปีนั่งตัดตัวบานเสร็จแล้ววิ่งในไข่วิจิกาชนำปีปอนปีปีอะไรเรื่องคนแซนอ่อนบ่อร่าท้อหายใบมันกุ้งหลักขั้นอันก็มันถึงเฮ่ส่งเลือกเล่นอะไรนะยัยจังจังบ่หัวปวดเนี้ยยัยสูสูเวทายืงบ่วิ่งอันเคลื่อนบ่อน่าท้ออาณาดักก็ดักอาณาดักตีให้ตะพันธ์เอ๋ยยืดก็ได้ไหมเตะอันนี้ใครทำไมเทือดก้าวไปจังตอนยืดให้พวกเขี้ยงมันจังยืดใส่เขี้ยงมันจังยืดจมูกตู้จมูกได้เขี้ยงตื้อตื้อกระโปดยืดเขี้ยงมันจังยืดจมูกตู้จมูกนี่เขี้ยงจังยืดจมูกตู้มุกตู้จมูกนี่ขยมเย่เฮ้ยเฮ้ยทั้งไงคานใส่
គឺជាថ្ងៃដែលយើងគ្រាន់តែទៅកាត់តែបោះឲ្យដើរឆ្លងកាត់ស្ពានជួយច្បាស់ដែរបានបានជួចជួលរួយហើយអញ្ចឹងចូលឆ្នាំខាងមុខនេះមិនស្ទះទេមួយចេញមួយចូលមួយចេញមួយចូលណាជួចជួលរួយហើយហើយខ្ញុំមិនមានតកៃខ្លែងការនយោបាយណាផ្សេងទៀតទេតែគាត់តែចង់បញ្ជាក់ថាអត់ទេ ហើយកុំចង់សម្រាប់ហ៊ុនសែនព្រោះហ៊ុនកម្ពុជាទទួលភាពអយុត្តិធម៌ច្រើនពេកណាស់ហើយតើមានអ្នកណាបានសម្ដែងការសោកស្រាយក្នុងការផ្ដួលរំលំធ្វើរដ្ឋប្រហារផ្ដួលរំលំសម្ដេចព្រះនរោត្តមសីហនុទេអត់មានទេ គេតាំងខ្លួនជាប្រទេសប្រជាធិបតេយ្យប៉ុន្តែបានគ្រប់គ្រងរដ្ឋប្រហារទម្លាក់សម្ដេចព្រះនរោត្តមសីហនុដែលជាព្រះប្រមុខរដ្ឋស្របច្បាប់របស់យើងជាទីគោរពសក្ការៈរបស់យើងធ្វើឲ្យប្រទេសយើងមានសង្គ្រាមពួកគេបានប្រព្រឹត្តមកលើប្រទេសរបស់យើងយ៉ាងដូចនេះ តើគេមានដែលសាសនាបានសម្ដែងការសោកស្ដាយថាបានគ្រប់គ្រងខុសទេគ្រប់គ្រងរដ្ឋបាលលន់នល់ខុសទេក្នុងការទម្លាក់សម្ដេចព្រះរដ្ឋទេនោះអ្នកដែលធ្លាប់ដែលតាំងខ្លួនជាប្រទេសប្រជាធិបតេយ្យប៉ុន្តែគ្រប់គ្រងរដ្ឋបាលយោធាអត់ទេនឹងទីមួយទី២តើពួកគេមានបានសម្ដែងនៅការសោកស្ដាយថាគេបានគ្រប់គ្រងប៉ុលពតខុសទេ នៅពេលដែលគេគាំទ្រឲ្យពួកប៉ុលពតអង្គុយនៅអង្គការសហប្រជាជាតិ 2 ឆ្នាំ 1979 ដល់ ឆ្នាំ 1991 ហើយបែរជាមកដាក់តន្តកម្មចំពោះយើងទាំងខាងនយោបាយនិងខាងសេដ្ឋកិច្ចតើពួកគេដែលតាំងខ្លួនជាអ្នកប្រជាធិបតេយ្យទេ គេបានដែលសម្ដែងនៅការសោកស្ដាយទេគេអត់ដែលបានសម្ដែងនៅការសោកស្ដាយទេខ្ញុំមិននិយាយពីពលរដ្ឋកម្ពុជាទេព្រោះកាលៈទេសៈនោះយើងសុទ្ធតែជាចំណាប់ខ្មាំងនៃសង្គ្រាមតម្រូវឲ្យធ្វើប៉ុន្តែខ្ញុំចង់និយាយពីប្រទេសក្រៅមួយចំនួន តាមខ្លួនជាប្រទេសប្រជាធិបតេយ្យក៏ប៉ុន្តែបែរជាគ្រប់គ្រងរបស់បាលីពុលសាសហើយគ្រប់គ្រងឲ្យគេនៅអង្គុយនៅអង្គការសហប្រជាតំណាងលើក្បាលជួនរួមជាតិរបស់យើងដែលបានស្លាប់យ៉ាងវេទនាហើយក៏រស់អ្នកដែលនៅរស់ក៏រស់ទាំងវេទនាឥឡូវចង់គម្រាមកំហែងមកលើយើងបន្តទៀត ចំនួនក្រន្តែដើម្បីអាប្រមាណក្បាលធ្វើសកម្មភាពខុសច្បាប់យើងកាត់ទោសម្បានអីមិនកាត់ទោសម្បានយើងអត់ប្រកទេយើងអត់ប្រកយើងធ្លាប់ទទួលហើយនៅការហុំព័ទ្ធខាងនយោបាយនិងសេដ្ឋកិច្ចសម្រាប់ប្រទេសរបស់យើងយើងក្រោះណាស់យើងត្រមរស់ងើបឡើងទាំងដបាក់ ហើយអ្នកទាំងអស់គ្នាបើទោះជាបីកើតមិនតាន់ប៉ុន្តែជាដូនជាតាឪពុកម្ដាយរបស់ក្មួយៗទាំងអស់បានរួមដំណើរជាមួយពូតាំងពីរយៈកាលវ័យពលពតទប់ស្កាត់ពលពតនិងការស្វែងរកសន្តិភាពក្មួយៗទៅចាំនោះជាមោទនភាពរបស់ជាដូនជាតាក្មួយៗបោះឆ្នោតគ្រប់គ្រងគណៈបកប្រជាជនមានតម្លៃនឹងការបោះឆ្នោតឲ្យ ជាដូនជាតាឪពុកម្ដាយរបស់គួយគួយដែលបានងើបឈរឡើងជាមួយគណៈបកប្រជាជនរើបំរះរហូតដល់សពថ្ងៃយើងមិនត្រូវទុកឲ្យប្រទេសជាតិរបស់យើងក្រោមការប្រមាថរបស់នារាទាំងអស់នារាទាំងអស់ខ្ញុំអត់ត្រូវមានពាក្យពេចន៍អីល្អជាមួយនឹងពួកអាចង្រៃអស់នេះទេព្រោះវាប្រើភាសាមក
ສັດຕະຍືງເຈສັດຕະຍືງເຈົ້າຫາຍືງສັດຕະຫາສັດຕະຍາອາຍອງສັດຕະຫາກວດຊິດສັດຕະໃສນາມາថ្ងៃຈັ່ງໃດບຽວເນື້ອຫາຍກອງຕັບບາບາໄວຫົດແສນຈຳຕາໄປຫາຍຈຳດອງໃດງໍປະກູໄດຈັ່ງມັນຈຳບາຍຫາຍເວອາຍອາດໍາຫຼືຫາຍບອງຫາຍອີ່ຕິຂ້ອຍຫາຍບອງຂ້ອຍຫາມອດຫາຍບອງບານແຕ່ຕາລູໄລສະເລງຫນ່ວຍຕິຫາຍກອດຕາກະບານ ហើយគាត់បងក៏បានតែខ្ញុំមិនហៅគាត់អីអាដាមទេដោយសារជាទម្លាប់របស់ខ្ញុំខ្ញុំមិនដែលហៅបងលូលើស្រីថាជាអីអាដាមទេហៅតែបងបងហ្នឹងឥឡូវហៅគាត់ចូលមកតើអើយតាមកមកបងអើយបងមកមកប៉ណ្ណាប្រមាណទៀតហើយទៅងាប់ពីណាងាប់នោះងាប់ណាងាប់ទៅ ហើយចំណុចចុងក្រោយដែលខ្ញុំចង់និយាយនោះគឺភ្លៀងបានធ្លាក់នៅតំបន់មួយចំនួនហើយដែលវាសម្រាលការលំបាកមួយចំនួនហើយប្រជាពលរដ្ឋរបស់យើងហើយតាមការព្យាករណ៍ទុកភ្លៀងនឹងធ្លាក់ក្នុងប្រមាណថ្ងៃខាងមុខទៀតហើយមានវិសាលភាពធំទូលាយជាងមុនអញ្ចឹងសូមបងប្អូនប្រជាពលរដ្ឋរបស់យើង ទឹកដែលប្របានមកដល់ខិតខំត្រង់ទឹកនឹងរក្សាទឹករឺកន្លែងដែលមានទឹកដក់ខិតខំរក្សាទឹកទឹកថាបីប្រើប្រាស់វាភ្លៀងក្នុងរយៈពេលប្រមាណថ្ងៃក៏ប៉ុន្តែវាអាចអស់ត្រឡប់ទៅវិញប្រើទឹកដែលមានការសន្សំចាយនៅកន្លែងដែលមិនទាន់មានទឹក អញ្ញាធមូលដ្ឋាននៅតែខិតខំបន្តដោះស្រាយទឹកហើយវិធីដែលល្អជាងគេគឺការជីកដងនៅកន្លែងដែលជីកបានប្រសើរជាងការដឹកទឹកហើយសូមឲ្យប្រជាពលរដ្ឋរបស់យើងប្រុងប្រយ័ត្នចំពោះខ្យល់កន្ត្រាក់និងរន្ទះដែលវាចាប់ប្រាំជាមួយនឹងភ្លៀងធ្លាក់ខ្យល់កន្ត្រាក់ក៏មកដល់រន្ទះក៏មកដល់ដែលធ្វើឲ្យតំបន់មួយចំនួន មានការខូចខាតផ្ទះសម្បែងដែលខ្ញុំសូមចូលរួមការសោកស្ដាយហើយសូមឲ្យការកបាតក្រហមកម្ពុជាក៏ដូចជាអាជ្ញាធរយកចិត្តទុកដាក់ជួយជាបន្តចំពោះប្រជាពលរដ្ឋដែលរងគ្រោះទាំងនោះកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទត្រូវជួយអន្តរាគមន៍ភ្លាមទៅកាន់ទីកន្លែងដែលមានគ្រោះថ្នាក់ហើយរៀបចំផ្ទះសម្បែងឡើងវិញ តាមលទ្ធភាពដែលអាចធ្វើទៅរួចកុំទុកឲ្យប្រជាជនជួបការលំបាកនេះគឺជាបញ្ហាដែលមូលដ្ឋានត្រូវបន្តធ្វើតាមដានឲ្យជាប់ហើយប្រជាពលរដ្ឋត្រូវមានការប្រុងប្រយ័ត្នខ្លួនឯងនៅពេលដែលខ្យល់ខ្លាំង ត្រូវពិនិត្យមើលឲ្យបានស្ថានភាព ជៀសវាងនៅការធ្វើប្រហែសណាមួយកើតឡើងហើយមួយទៀតរដូវនេះចូលឆ្នាំបានមកដល់តាំងឥឡូវចាប់តាំងពីឥឡូវនេះឆេងមេងចឹងមកប្រទេសហើយអ្នកខ្លះខានទៅឆេងមេងដោយសារតែនេះតែខ្ញុំរៀបចំកម្មវិធីអត់បានគិតទុកថាអ្នកណាទៅឆេងមេងអ្នកណាមិនទៅឆេងមេងទេ ដោយសារខ្ញុំវាមិនមែនចឹងការពិតប្រពន្ធខ្ញុំក៏ទៅឆេងមេងដែរក្រុមគ្រួសារខ្ញុំក៏ខាងប្រពន្ធខ្ញុំក៏គាត់ឆេងមេងដែរជារឿងរាល់ឆ្នាំតែរយៈខ្ញុំតែងតែនាំម្ដាយខ្ញុំទៅឆេងមេងក៏ប៉ុន្តែឆ្នាំនេះព្រះម្ដាយក្មេងរបស់ខ្ញុំសុខភាពមិនសូវល្អ มันอาจนอมกอดទៅកន្លែងឆេងមេញរបស់បានអញ្ចឹងការដុតធូបដុតទៀនទៅតែមានការប្រុងប្រយ័ត្នរយៈពេលចុងក្រោយយើងឃើញមានការអគិភ័យបានឆាប់ឆេះនៅកន្លែងមួយចំនួនដែលបណ្ដាលមកមកខាងទូសេខ្សែភ្លើងដែលអដឹងត្រូវខាងអគិសនីកម្ពុជាយកចិត្តទុកដាក់ប៉ុន្តែមកខាងទៀតបង្កឡើងដោយការ
ធូបទៀនដែលយើងដុតដោយការធ្វើប្រហែលហើយឥឡូវនេះគឺថាឆេងមីសម័យថ្មីរបស់យើងនេះដល់កហើយណាយើងពិនិត្យមើលប្រាប់ប្រាឆេងមីគាត់ថាប៉ុណ្ណឹងអ្នករោស៊ីនិយាយពីរោស៊ីបានត្រូវប៉ាន់អ្នករោស៊ីទាំងឡាយអាជីវករมันមិនដោយសារបបប្រឆាំងណាចេះតែអាជីវកររោស៊ីបានទេណាអាជីវករចេះធ្វើតាំងពីផ្ទះណែផ្ទះវីឡាណែមានអាវីឡា2ជាន់មានអាវីឡា3ជាន់ណែសម្រាប់ទិញយកទៅដុតណែហើយមានលុយដុល្លារណែមានដុល្លារអាមេរិកាំងណែមានដុល្លារហុងកុងណែមានដុល្លារសិង្ហបុរីណែមានប្រាក់បាតថៃណែមានអឺរ៉ូណែសម្រាប់យកទៅដុតណែមានប៉ាសពតទៀតសម្រាប់ឆ្លងដែនក្រៃលោទៅខាងឆ្លងដែនមានឡានគ្រប់ប្រភេទអាររយរយក៏មានមាក់ស្ដេចក៏មានស្អីទៅដើម្បីឲ្យដូនតាបានជិះឡានណោយកទៅដុតទៀតគាត់ទៅប៉ុណ្្នឹងនិយាយពីលុយណែអូស៊ីលុយណែបានលុយឥឡូវសួរថាបានមកពីអីអាហ្នឹងគោលនយោបាយគេហៅថាហ៊ុនសែននោះមិនបើកទៅលើអូតូទាំងអស់អត់មានហាមអីទេអត់មានហាមអីទេចឹងទេដល់ទៅពេលដុតទៅវាច្រើនពេកដុតទៅទៅវាច្រើនពេកព្រោះអានេះវាប្រដាប់អានេះលុយផងអានេះស្អីផងតែច្រើនពេកមកឆេះអាកន្លែងឆេងមិនអាកន្លែងអាកន្លែងសែនហើយសែនសម័យថ្មីទៀតអត់ចាំបាច់ធ្វើខ្លួនឯងទៀតណែវារឿងចេះអត់ចាំបាច់ធ្វើខ្លួនឯងទេណាកំងតាមទូរស័ព្ទគួយហើយគេដឹកមកដល់ផ្ទះមកស្ពកមកប្រដាប់សែនហ្នឹងគួយហើយយើងចាំសែនតែធ្វើបុណ្យវិញហ្នឹងដូចមិនបានបុណ្យហ្នឹងប៉ិនបានឬមិនបានអាហ្នឹងស៊ីសងលើចំនួនទេលើចំនួនទេអញ្ចឹងរដូវកាលនេះបងប្អូនយើងត្រូវសែនប្រេនស្អីស្អីហ្នឹងគឺអត់ត្រូវការចាំបាច់ទៅធ្វើខ្លួនឯងនាំប្របាក់ទិញត្រីទិញអីយកមកធ្វើចាស់អាកបនអីក៏អត់ទេដែរគឺចាប់ផ្ដើមទៅកំងឲ្យគេដឹកទៅផ្សារយកមកដល់រួចហើយដាក់សែនទៅទៅកុកមកហើយគឺទៅទទួលទៅដុតក្រដាស់ដុតស្អីដុតដុល្លារដុតគ្រប់រឿងគ្រប់រាវទាំងអស់បណ្ដឹងថាដូនកុងម៉ានោះបានទទួលពិតឬមិនពិតអាហ្នឹងគឺយើងមិនដឹងដែរយើងមិនដឹងដែរការចូលឆ្នាំចិនការចូលឆ្នាំចិនម៉ងសាយត្រូវប៉ាន់ណាលោតឲ្យពេញទឹកពេញដីទាំងអស់ដល់ទៅប្រមាណថ្ងៃទៀតនិយាយពីត្រុតត្រូវប៉ាន់ណាស់មកព្រឹកអញ្ចឹងត្រូវលេងអស់ប្រមាណរោងលោតផ្ទះនេះហើយទៅលោតផ្ទះនោះលោតផ្ទះរោងអារម្មណ៍នៅផ្ទះនេះព្រោះដេញអាឧបទុពបច្ច័យអញ្ចឹងទេខាងក្រមសិល្បៈគ្រាក៏បានលុយដល់សារនឹងដែរហើយយើងក៏ធ្វើពិធីទៅតាមដូនតាតាមអដៃគួនខ្នាតរបស់យើងអញ្ចឹងដែរធម្មតាផ្ទះខ្ញុំក៏លោតដែរហើយអ្នកដែលទៅលោតអ្នកដែលមានសំណាងទៅលោតផ្ទះខ្ញុំតែងតែមានគេថាមានឱកាសទទួលបាននៅប្រាក់ចំណូលនេះក៏ខ្ពស់ដែរព្រោះយើងក៏ត្រូវការឧបត្ថម្ភអ្នកដែលលេងត្រត់នេះដើម្បីឲ្យគ្រាបានលុយចូលឆ្នាំដែរបានលុយចូលឆ្នាំដែរអញ្ចឹងមិនដឹងថាប្រពន្ធខ្ញុំរៀបចំកម្មវិធីពេលណាទេប៉ុន្តែដែលសំត្រត់ជាងគេដូចជាថ្ងៃសៅរ៍លោតឲ្យតាំងពីថ្ងៃ13ហើយទៅព្រោះកុំឲ្យថ្ងៃ14កែលោឲ្យទុកឲ្យគេទៅលោតទីណាទៀតបើជាថ្ងៃសៅរ៍ល្អឬក៏ថ្ងៃសុក្រណាលោតមុនចូលឆ្នាំដើម្បីបដិញ្ញឧបទ្រពអាហ្នឹងវាជារឿងធម្មតានេះជាការបើកលំហនៃសេរីភាពខាងជំនឿរបស់ប្រជាជនរបស់ប្រជាជន
ឲ្យបន្តពីនឹងទៅផុតចូលចាំខ្មែរដល់ចូលឆ្នាំថាផុតចូលឆ្នាំចិនចូលដល់ឆ្នាំតាមខ្វះដល់ផុតពីចូលឆ្នាំខ្មែរចូលដល់រ៉ាម៉ាដានរបស់អ៊ីស្លាមអញ្ចឹងឆ្នាំនេះគាត់ទៅចូលបួសភ្លាមខ្ញុំត្រូវតែចាប់ប្រាប់បិទភ្លាមព្រោះសួរមើលទៅថាអាគារកោះពេជ្រគឺកក់អស់ហើយនៅសល់តែថ្ងៃណាមួយនោះអញ្ចឹងគាត់ទៅរ៉ាម៉ាដានភ្លាមយើងត្រូវស្រាយបួសភ្លាមត្រូវស្រាយបួសនៅកន្លែងហ្នឹងអញ្ចឹងអាចចាត់ទុកថាមានចូលឆ្នាំខ្មែរផងអាចចូលឆ្នាំចិនផងចូលឆ្នាំខ្មែរផងចូលឆ្នាំចាមទៀតប៉ុន្តែចាមក៏មិនមានចូលឆ្នាំទេគេមានការបួសការបួសក៏ដូចជាពិធីមួយនៃការចូលឆ្នាំរបស់គេដែរគឺការបួសអញ្ចឹងសារីភាពចាមចាមណាតែភាពចាមចាមហើយខ្ញុំត្រូវមកកោះពេជ្រនេះនៅប្រហែលតាទៀតថ្ងៃ4ត្រូវមកជួបកម្មករអាកីឡាករកីឡាការនេះមួយឆ្នាំទៅជួបពួកគេម្ដងសិល្បៈករសិល្បៈការនេះបានជួបហើយអញ្ចឹងថ្ងៃ4ត្រូវមកនេះម្ដងទៀតយប់ទៅជួបកីឡាករកីឡាការនេះដើម្បីហូបបាយជាមួយគ្នាជួបជុំគ្នាដល់ទៅថ្ងៃ8ថ្ងៃ3ហ្នឹងទៅជួបសមាគមចិនខ្មែរចិនមកបបេទៀតចឹងទេអានេះជាកម្មវិធីឆ្នាំនេះគឺថាសកម្មភាពចាប់ពីដើមឆ្នាំរហូតមកគឺថាវាជាប់ចៃសញ្ញាបានមាននៅសល់ទៀតទេបាទហ៎អានឹងក្រោយចូលឆ្នាំវិញអញ្ចឹងមុនចូលឆ្នាំអស់តែប៉ុណ្្នឹងឯងអើស្រួលដែរទៅមិនកុំដាក់ថែមទៀតទៅប៉ុន្តែនៅមានកម្មវិធីនេះកម្មវិធីនោះបន្តធ្វើកិច្ចការច្រើនណាស់វល់ក្បងវល់ក្បងចឹងទេអបនយោរដ្ឋមន្ត្រីរដ្ឋមន្ត្រីមួយចំនួនគឺថាតើតើសំខាន់ខ្លាំងណាស់ទើបអាចចូលទៅសុំជួបដើម្បីទៅរៀបការផ្ដាល់ទៅអាចនិយាយគ្នាបើមិនអញ្ចឹងទេឲ្យធ្វើរបាយការណ៍មកខ្ញុំនឹងពិនិត្យហើយនឹងផ្ដាល់ត្រឡប់ទៅវិញនៅចំណាំសម្រាប់យ៉ាងម៉េចអីយ៉ាងម៉េចប៉ុន្តែអានឹងជាមុខងារដែលយើងត្រូវធ្វើតើមុខងារដែលយើងត្រូវធ្វើតើបើតែថ្ងៃនេះគឺដូចជានិយាយថាអាក្រក់បន្តិចសម្ដីអាក្រក់បន្តិចសតអាមឹងហើពួកអានេះបើមិននិយាយអញ្ចឹងគឺវាស្រាប់តែបានទេណាហើយហើយទៅចាំរឿស័យហើយមកដល់រឿស័យហើយមកដល់ហើយជឿអញងប់ខ្លួនឯងទេហើយចាំមើលតែបាញ់អាក្លាស់លូតកោលូតថាណាមានណាមិនឯងមួយណានោះអាសាជឿថាគេចូលទៅខមមិនថាហ្នឹងឯងតនកម្មលោកីឬថាអាសាឡាយជឿខ្ញុំពីស្រុកប្រាំងមកថាឥឡូវលូតកូនខ្ញុំឮគេនិយាយដែរទៅថាលូតកូននៅគេប្រឹងយំទៅប្រៃទៅប្រពន្ធហើយបែរចំពោះខាងយើងគេចូលទៅខមមិនគេថាអាហ្នឹងកម្មពីអាសាជឿសម្ដេចយុគក្រោយពេកអាហ្នឹងជួនកាលអាចដែរណារាសីយើងវាមិនដល់ណាព្រោះមនុស្សយើងមិនមែនឡើងគ្រប់គ្រងប្រទេសមិនចេះណានាគ្រប់គ្រងបានទេណាសូម្បីតែធ្វើមេភូមិធ្វើមិនស្រួលក៏មិនធ្វើបានដែរអានឹងត្រូវជឿវាជំនឿខ្លះទៅប៉ុន្តែនិយាយអញ្ចឹងមិនមែនឲ្យចាត់ទុកខ្ញុំជាអតិទេពនោះទេប៉ុន្តែគ្រាន់តែថាសុំតែកុំជេរគេមើលបើកុំជេរខ្ញុំក៏អត់ថាយដែរអាខ្លះអត់ទៅឆ្កឹះហើយចេះអុយមានអាគេបាញ់មួយនោះចៃដូចគេមកគ្រប់ចៃដូចគ្រាមស្មើបានមានរឿងណា
អានឹងភាសាគេហៅថាភាសាក្រៀមភាសារបស់ស្រុកខ្មែរវាជាឆេចឆេអាតះបាញ់ឆេអាគេបាញ់បារារើភាសាអសរោះប៉ុន្តែយើងបខំចិត្តទៅផៅភាសាអសរោះហើយបារាឯងថាថាទៅព្រោះឯងអញមិនថាក៏ឯងនៅតែថាអញ្ចឹងមានតែថាតាមដោយតែឯងថានឹងហ្មងអើវាទូអានឹងគេហៅហ៊ុញទូបរោយទឹកហើយវាទៅអញ្ចឹងបាទហើយយកវិធីកម្ចាត់អញអញក៏ដាក់គោលដៅកម្ចាត់ឯងដូចគ្នាណាមានរឿងអីអានឹងឲ្យវាច្បាស់លាស់ជាមួយគ្នាអញ្ចឹងបងណាសំទោសដែលខ្ញុំនិយាយប្របាច់ប្របោចមកប្របាច់ប្របោចអញ្ចឹងអស់មួយម៉ោងជាងណាអានឹងបើកដើមរើដើមដើមឆ្នាំថ្មីហាដើមខែថ្មីខែចូលឆ្នាំទៀតហើយមិនចាំបាច់ស្រោចទឹកនៅកន្លែងណាផ្សេងទៀតទេកុំឲ្យវាចង្រៃដល់ពេលចូលឆ្នាំថ្ងៃនេះបាននាំមកសម្រាប់និស្សិតជ័យលាភីរបស់យើងទទួលសញ្ញាបត្រមាន3213នាក់ក្នុងម្នាក់ម្នាក់ថវិកា50000រៀលជូនសាស្ត្រាចារ្យនិងបុគ្គលិកចំនួន976នាក់ក្នុងម្នាក់ម្នាក់ថវិកា100000រៀលជូនវិហារឋានវណ្ដាថវិកា5000រៀលនេះគឺជាចំនួនរបស់ហើយជាមួយនឹងការកោតសរសើរចំពោះវឌ្ឍនភាពនៃវិជាឋានវណ្ដានឹងការអបអរសាទរជាមួយនឹងនិស្សិតជ័យលាភីទាំងអស់ដែលទទួលសញ្ញាបត្រនៅថ្ងៃនេះសូមប្រសិទ្ធពរឲ្យអ្នកទាំងអស់គ្នាជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនក្នុងឱកាសចូលឆ្នាំថ្មីឆ្នាំកោឯកសារពុទ្ធសករាជ2563សូមជួបប្រទះតែនឹងពុទ្ធពរនិងពរទាំង5ប្រការអាយុវណ្ណៈសុខៈពលៈនិងបរិភេណៈកំបីគឺដល់សុខភាព